ជម្រាបសួរអ្នកទាំងគ្នាសូមស្វាគមន៍មកកាន់ Channel នីតសាថ្ងៃនេះខ្ញុំមានមេរៀនបង្រៀនថ្មីមួយទាក់ទងនឹងរបៀបងាយៗនៃការកាត់វីដេអូចា៎អញ្ចឹងមុនដំបូងគឺយើងចូលទៅក្នុងកម្មវិធីនេះអាដាប់ពីមែខ្ញុំប្រើពីមែស្រី CC 2017ប៉ុន្តែសម្រាប់យើងវិញយើងអាចប្រើបើសិនជាម៉ាស៊ីនកុំព្យូទ័រយើងមិនសូវមាន RAM ធំឬក៏ capacity ធំទេយើងអាចប្រើត្រឹមតែ Premiere Pro CC CX6 ឬក៏ CC 2014នេះក៏បានដែរដូច្នេះនៅពេលដែលយើងចូលមកដល់កម្មវិធី Premiere អ្វីដែលយើងឃើញយើងនឹងឃើញនៅផ្ទាំងបែបនេះមួយគឺផ្ទាំង Start ដូច្នេះសម្រាប់យើងដែលមិនតតហើយនេះគឺជាប្រជិកចាស់ចាស់មុនមុនដែលខ្ញុំធ្លាប់ធ្វើពីមុនប៉ុន្តែសម្រាប់យើងសម្រាប់ប្រជិកយើងធ្វើកិច្ចការថ្មីយើងចូលទៅក្នុងនេះគឺ new project ចា៎ហើយត្រង់កន្លែង name នេះគឺយើងដាក់ឈ្មោះឲ្យប្រជិកកិច្ចការងាររបស់យើងត្រង់នេះខ្ញុំដាក់ឈ្មោះថាមានហើយចា៎ហើយចំណែក location នេះគឺយើងដាក់គឺជាកន្លែងដែលយើងត្រូវជ្រើសរើសទីតាំងសម្រាប់ sale នៅបច្ចេកទេសរបស់យើងដូច្នេះយើងសូមចុចនៅប៊ូតុង browse តបមកវានឹងចេញផ្ទាំង tab មួយបែបនេះគឺដើម្បីយើងរកទីតាំងដែលយើងត្រូវ sale បច្ចេកទេសនោះដូច្នេះខ្ញុំសូម sale នៅក្នុង drive d ហើយខ្ញុំមកកាត់ new folder ឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះទីតាំងចឹងចុះវាបច្ចុប្បន្នសារៈសំខាន់នៅដើម្បីសម្រាប់យើងក្នុងការ saleចេកឲ្យបានត្រូវដឹងទីតាំងច្បាស់លាស់ដើម្បីយើងងាយស្រួលថ្ងៃក្រោយយើងដឹងថាបច្ចេកយើងនៅកន្លែងណាចា៎អញ្ចឹងខ្ញុំ save បច្ចេករបស់ខ្ញុំនេះនៅក្នុង3D ហើយក្នុង folder នេះហើយកន្លែងនេះខ្ញុំគឺយើងយកអញ្ចឹងហើយមិនបាច់ដួយទេហើយយើងคลิกលើពាក្យ OK ចា៎បន្ទាប់ពីអញ្ចឹងមកយើងនឹងឃើញផ្ទាំងបែបនេះផ្ទាំងនេះTimeline នេះគឺជាកន្លែងដែលយើងត្រូវកាត់វីដេអូប៉ុន្តែដោយសារតែយើងអត់មាន sequence អញ្ចឹងជាដំបូងគឺយើងត្រូវបង្កើត sequence មួយយើងចូលទៅក្នុងពាក្យថា file new ហើយ sequence ឬក៏លោកនេះអាចប្រើជាមួយនឹង shortcut key control n បន្ទាប់មកយើងនឹងឃើញផ្ទាំងមួយបែបនេះគឺគេមាន preset video preset sequence ច្រើនហើយយើងជ្រើសរើសតែសម្រាប់ខ្ញុំវិញខ្ញុំទម្លាប់ប្រើជាមួយនឹង sequence AVC HD ហើយខ្ញុំប្រើជាមួយ AVC HD 1825ហើយនេះគឺជា frame size របស់វា frame rate របស់វាហើយត្រង់ sequence name នេះគឺជាកន្លែងដែលយើងអាចដាក់ឈ្មោះឲ្យ sequence របស់យើងហើយ click លើពាក្យ OK OK ឥឡូវយើងបាន sequence មួយហើយដែលយើងពេលដែលយើងមាន sequence timeline បែបនេះគឺយើងអាចទាញវីដេអូរបស់យើងមកដាក់ចូលនៅទីនេះហើយកាត់បានហើយនេះគឺជា sequence របស់យើងហើយត្រង់ប៊ូតុងនេះគឺយើងអាចជាកន្លែង preview យើងអាច preview sequence យើងជាលក្ខណៈធំបែបនេះក៏បានឬក៏ចង់ឲ្យយើងទូទៅបានដែរតែយើងនេះចា៎ឥឡូវខ្ញុំសូមប្រាប់ពីរបៀបនាំវីដេអូចូលយើងវិធីងាយងាយគឺយើងអាចទាញយើងអាចបើក folder របស់យើងមកហើយយើងរកវីដេអូរបស់យើងឧទាហរណ៍ចាមានវីដេអូនេះមួយយើងអាចទាញយកចូលតែម្ដងក៏បានក៏វាស្គាល់ដែរឬក៏យើងចូលតែវិធីមួយទៀតគឺយើង right click ហើយយកពាក្យថា import បន្ទាប់មកយើង browse ទៅរកកន្លែងដែលយើង save វីដេអូរបស់យើងសូមយកคลิปនេះហើយពីคลิปនេះចូលចោះហើយ open ចាឥឡូវនេះខ្ញុំបានវីដេអូចំនួន2បន្ទាប់មកខ្ញុំសូមយកចម្រៀងមួយទៀត MP3 អានេះគឺជាវីដេអូ MP4 ទេតែវាជាចម្រៀងអូខេឥឡូវដល់វគ្គដែលយើងត្រូវកាត់វីដេអូចា៎ឥឡូវជាដំបូងខ្ញុំសូមទាញយកវីដេអូចូលមកក្នុង timeline របស់យើងដើម្បីឲ្យស្គាល់ត្រង់កន្លែងនេះវាមកតែសំឡេងទេហេតុអីបានជាវាមកតែសំឡេងអត់ចូលវីដេអូដោយសារតែនៅចំណុចនេះយើងអាចបានចុច tick នៅ V1 នេះដើម្បីតើតើឃើញ highlight ពីអញ្ចេះទើបវាមកម្ដងទៅពីរចា៎ចា៎តែឧទាហរណ៍បើយើងដក click A1 នេះវិញឲ្យយក1នេះមកវិញ
ឃើញទេវាមកតែវាមកតែវីដេអូទេវាអត់មកសម្លេងនេះគឺជាត្រីកមួយរបស់ Premiere អញ្ចឹងយើងចុចឃ្លីកទាំងពីរមកហើយយើងទាញមកចាំដល់មកទាំងពីរហើយក្នុងករណីខ្លះបើវាអត់បានធីកអញ្ចឹងទេពេលដែលយើងទាញវាចូលចាដល់ពេលដែលយើងទាញវាចូលវានឹងសួរយើងបែបនេះតើយើងត្រូវការchange sequence setting ឲ្យទៅដូចនឹងវីដេអូហ្នឹងឬក៏យើង keep it existing setting អញ្ចឹងយើងយកទៅថា keep ចាអញ្ចឹងវាមកតាំងពីឥឡូវខ្ញុំសុំទាញវីដេអូនេះចូលអញ្ចឹងឥឡូវខ្ញុំចាប់ដើមកាប់ឧទាហរណ៍ថាឥឡូវចេញមុនដំបូងចេញអក្សរនេះហើយបន្ទាប់ពីចេញអក្សរហ្នឹងហើយឧទាហរណ៍ថាវាបាត់ទៅវិញដូចថាត្រង់ខ្លងនេះចុះខ្លងនេះខ្ញុំអត់ពេញចិត្តខ្ញុំចង់កាត់ចោលហើយខ្ញុំចូលតខ្លងនៅខ្លងនេះតែម្ដងអញ្ចឹងខ្ញុំឈរខ្ញុំទាញមកទាញអាសញ្ញាបន្ទាត់ពងខៀវហ្នឹងមកដល់ត្រឹមហ្នឹងខ្ញុំប្រើជាមួយនឹង tool razor tool ឬក៏លោកអ្នកអាចជួយអសស៊ីវានឹងចេញ tool ហ្នឹងតែម្ដងហើយខ្ញុំជួយកាត់វានៅកន្លែងហ្នឹងបន្ទាប់មកខ្ញុំទាញម៉ៅខ្ញុំមកដល់ត្រង់ខ្លងរបស់ខ្ញុំចាខ្លងនេះហើយខ្ញុំជួយកាត់វាទៀតហើយខ្ញុំចូលមក selection tool វិញហើយខ្ញុំឈរលើខ្លងនេះហើយខ្ញុំចុចពាក្យថា key delete ឬក៏ make space បន្ទាប់មកខ្ញុំទាញវាមកនេះទាញវាមកចិត្តនេះអញ្ចឹងលោកអ្នកឃើញវាគឺបន្ទាប់ពីផ្ទះនេះហើយចូលមកដល់ខ្លងនេះតែម្ដងចាគឺលុបបាត់ប្លង់របស់បាត់នេះគឺជាវិធីងាយៗក្នុងការកាត់វីដេអូចាយើងពេញចិត្តខ្លាំងណាស់យើងកាត់ចោលទៅគូថតតែប្លង់នេះចាថតប្លង់នេះជិះទៅខ្ញុំមកចង់ជិះទៅខ្ញុំចង់មកចូលដល់វាក់ក្មេងលោតទឹកនេះតែម្ដងខ្ញុំជួយឈរកន្លែងហ្នឹងណាខ្ញុំយកពេលសាធុំមកតិចមកកាត់ទឹកចាឲ្យចូល selection tool វិញហើយចុច make space ឬក៏ delete ចាហើយនេះគឺជាការកាត់ជាមួយ razor tool មិនតែសម្រាប់អ្នកកាត់តមួយចំនួនគឺគាត់អាចកាត់ជាមួយនឹង tool ទេពីព្រោះវាមានភាពយឺតចែកសម្រាប់ខ្ញុំប្រើប្រាស់ shortcut key អក្សរ A សម្រាប់ការកាត់អញ្ចឹងនៅពេលដែលខ្ញុំជួយអក្សរ Aគឺវានឹងកាត់ដូចគ្នាអញ្ចឹងចាគឺដូចយើងប្រើ tool razor tool អញ្ចឹងប៉ុន្តែវាមិនមែនជា default shortcut key ទេហើយសម្រាប់បើសិនជាយើងចង់ដូរ default shortcut key គឺយើងចូលទៅក្នុងពាក្យ edit ហើយនេះ keyboard shortcut យើងចុចលើនឹងមកហើយនេះគឺជាយើងអាចកែ shortcut key បានដូចជាខ្ញុំដូចជាយើងឥឡូវយើងសាក់ពាក្យ search ពាក្យ add edit គឺកាត់យើង edit របស់ខ្ញុំគឺខ្ញុំដាក់អក្សរ A យើងក៏អាចដាក់នៅអក្សរនៅ key ផ្សេងទៀតដែលយើងគិតថាងាយស្រួលយើងក៏អាចដាក់ឧទាហរណ៍ថា Q តោះនេះទៅ Q Q ចា៎ហើយ zoom key zoom ខ្ញុំដាក់លេខ zoom in ខ្ញុំដាក់លេខ1 zoom out ខ្ញុំដាក់លេខ2ឥឡូវយើងខ្លាចយើងធីកលើពី OK តែអញ្ចឹងនៅពេលដែលខ្ញុំចុចលេខ1ឬក៏លេខ2វានឹង zoom បែបនេះតែបើសិនជា default key របស់វាវិញប្រហែលជាដូចជា control ដកឬក៏ control មកខ្ញុំអត់ចាំដែរហើយបើខ្ញុំចុចអក្សរ Q ចាគឺវាកាត់ដូចគ្នាដូចនឹងអក្សរ A ដែរព្រោះខ្ញុំចុច A ក៏កាត់Q ក៏កាត់ដោយសារអីដោយសារខ្ញុំបានset វានៅមិញនេះគឺ shortcut របស់ edit នេះគឺកាត់ហ្នឹងខ្ញុំយកអក្សរ Q ឬក៏ A ឥឡូវខ្ញុំសុំលុប Q ចោលយកតែ A ទៅ